ក្រសួងទេសចរដាក់ដំណើរការប្រព័ន្ធស្នើសុំបញ្ជាក់គុណភាពសេវាកម្មទេសចរ China Ready គុណភាពសេវាកម្មទេសចរត្រៀមទទួលភ្ញៀវទេសចរចិនក្រោយវិបត្តិ COVID-19 និងលើកស្ទួយឧស្សាហកម្មទេសចរកម្ពុជាសម្រាប់ទីផ្សារចិនក្រសួងទេសចរបានរៀបចំនិងដាក់ឲ្យដំណើរការនៅប្រព័ន្ធស្នើសុំបញ្ជាក់គុណភាពសេវាកម្មទេសចរដើម្បីត្រៀមទទួលភ្ញៀវទេសចរចិនតាមប្រព័ន្ធអនឡាញស្របតាមសិភៅស China Ready សម្រាប់ឧស្សាហកម្មទេសចរកម្ពុជានិងស្តង់ដារវិតម្លៃនិងបញ្ជាក់គុណភាពនឹងការទទួលស្គាល់សេវាកម្មទេសចរក្នុងការត្រៀមទទួលភ្ញៀវទេសចរចិនប្រព័ន្ធនេះនឹងផ្តល់ភាពងាយស្រួលដល់អាជីវកម្មទេសចរដាក់ពាក្យស្នើសុំការវិតម្លៃនិងបញ្ជាក់គុណភាពសេវាកម្មរបស់ខ្លួនឲ្យកាន់តែឆាប់រហ័សនិងចំណេញពេលវេលាការទទួលបានការបញ្ជាក់គុណភាពសេវាកម្មទេសចរនេះប្រតិបត្តិក៏នឹងទទួលបានអត្ថប្រយោជន៍សំខាន់ៗដូចជា Download ថ្នោត App ឥឡូវនេះលោកអ្នកនឹងទទួលបានទាំងព័ត៌មាននិងឱកាសលេងកម្សាន្តយ៉ាងសម្បូរបែបទទួលបានអត្ថប្រយោជន៍សំខាន់ៗដូចជាទទួលបាន label បញ្ជាក់គុណភាព China Ready Credit បង្ហាញថាសេវាកម្មរបស់ខ្លួនមានគុណភាពស្របទៅតាមសិភៅស China Ready និងមានការទទួលស្គាល់ដោយក្រសួងទេសចរប្រតិបត្តិការទេសចរចិននិងភ្ញៀវទេសចរចិននឹងមានទំនុកចិត្តដល់អាជីវកម្មរបស់ខ្លួននិងក្រុមហ៊ុនទេសចរអាចទទួលបាន CRA និងផ្សព្វផ្សាយដល់ទីផ្សារចិនថែមទៀតផងសេវាកម្មទេសចរដែលអាចដាក់ពាក្យស្នើសុំបញ្ជាក់គុណភាពសេវាកម្មទេសចរត្រៀមទទួលភ្ញៀវទេសចរចិនមានដូចជាសេវាកម្មសន្តិការនិងស្នាក់នៅសេវាកម្មម្ហូបអាហារនិងភេសជ្ជៈសេវាកម្មដឹកជញ្ជូនទេសចររមណីយដ្ឋានទេសចរផ្សារទំនើបនិងហាងលក់វត្ថុអនុស្សាវរីយ៍សេវាកម្មកំសាន្តនិងការីទេសចរភ្នាក់ងារទេសចរក្រសួងទេសចរសង្ឃឹមថាម្ចាស់អាជីវកម្មទេសចរដែលទទួលទេសចរចិនទាំងអស់ចូលរួមពង្រឹងគុណភាពសេវាកម្មរបស់ខ្លួនត្រៀមទទួលភ្ញៀវទេសចរចិននិងដាក់ពាក្យស្នើសុំបញ្ជាក់គុណភាពសេវាកម្មតាមរយៈ website ឬ scan QR code ចូលរួមទាំងអស់គ្នាដើម្បីកម្ពុជាត្រៀមទទួលទេសចរចិនកម្ពុជាព្រះរាជាណាចក្រអច្ឆរិយ៍